ថ្ងៃទី15ខែមិថុនាកាលពី61ឆ្នាំមុនជាថ្ងៃដែលតុលាការទីក្រុងឡាអេបានសម្រេចឲ្យកម្ពុជាឈ្នះក្តីរឿងប្រាសាទព្រះវិហារពីការទាមទារឈ្លានពានរបស់ប្រទេសថៃនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962ជាថ្ងៃនៃជ័យជំនះជាតិបូរណភាពដែនដីនៃការសង្គ្រោះប្រាសាទព្រះវិហារចេញពីការឈ្លានពានរបស់ប្រទេសថៃក្រោយតុលាការអន្តរជាតិទីក្រុងឡាអេប្រទេសហូឡង់បានសម្រេចឲ្យប្រទេសកម្ពុជាឈ្នះក្តីក្នុងសំណុំរឿងប្រាសាទព្រះវិហារនៅក្នុងជ័យជំនះនេះព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋសម្ដេចយាងបង្ហូតទង់ជាតិកម្ពុជានៅលើកំពូលភ្នំនៃប្រាសាទព្រះវិហារក្រោយពីតុលាការកាត់ក្តីឲ្យកម្ពុជាឈ្នះដោយទទួលស្គាល់ទឹកដីនៃប្រាសាទព្រះវិហារជាកម្មសិទ្ធិរបស់ព្រះរាជាណាចក្រកម្ពុជានេះគឺជាមហាសមិទ្ធផលដ៏ធំធេងមួយទៀតរបស់ព្រះបរមរតនកោដ្ឋក្នុងការការពារបូរណភាពដែនដីក្នុងរជ្ជកាលរបស់ព្រះអង្គគួររំលឹកថាកាលពីថ្ងៃទី6ខែតុលាឆ្នាំ1959រដ្ឋាភិបាលកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិខណៈដែលពាក្យបណ្ដឹងកាលនោះមានជាង10ទំព័របន្ទាប់ពីប្រទេសថៃបានចូលមកឈ្លានពាននិងអះអាងបេតិកភណ្ឌជាតិខ្មែរថាជារបស់ខ្លួនហើយក្រោយតតាំងក្តីអស់រយៈពេលជិត3ឆ្នាំពោលនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962តុលាការអន្តរជាតិក្រុងឡាអេប្រទេសហូឡង់បានសម្រេចដូចតទៅទី1ស្នើឲ្យរាជាណាចក្រថៃដកកម្លាំងប្រដាប់អាវុធរបស់ខ្លួនដែលចូលមកកាន់កាប់ប្រាសាទព្រះវិហារតាំងពីឆ្នាំ1954នោះចេញពីប្រាសាទព្រះវិហារទាំងអស់ទី2ស្នើថាអធិបតេយ្យភាពដែនដីលើប្រាសាទព្រះវិហារជាកម្មសិទ្ធិរបស់ព្រះរាជាណាចក្រកម្ពុជាពាក្យបណ្ដឹងនោះមានភ្ជាប់នៅឯកសារឧបសម្ព័ន្ធជាច្រើនហើយឧបសម្ព័ន្ធដែលសំខាន់ជាងគេបំផុតនោះគឺផែនទីដែលរៀបចំឡើងដោយគណៈកម្មការកំណត់ព្រំដែនរវាងឥណ្ឌូចិននិងសៀមដែលហៅថាផែនទីឧបសម្ព័ន្ធ1ទន្ទឹមនឹងនេះប្រជានុរាស្ត្រទូទាំងព្រះនគរសូមចងចាំជានិច្ចនៅព្រះមហាករុណាធិគុណដ៏ធំធេងរបស់ព្រះអង្គចំពោះប្រជាជាតិកម្ពុជាសូមថ្វាយព្រះរាជមហាកុសលថ្វាយព្រះបរមរតនកោដ្ឋនឹងការចងចាំនៅវីរភាពរបស់ព្រះអង្គគ្រប់ចំនួនPower Plus. Power to win.